អូខេសួស្តីប្រិយមិត្តទាំងអស់គ្នាដែលចូលមកកាន់ Channel របស់ខ្ញុំបាទថ្ងៃនេះផងដែរគឺខ្ញុំមានកន្លឹះថ្មីថ្មីខ្លីៗសម្រាប់ឲ្យបងប្អូនចេះជាចំណេះដឹងនិងអាចធ្វើបានភ្លាមៗបាទដោយសារតែមានបងប្រុសម្នាក់គាត់ comment អំពីរបៀបនៃការកាត់ត thumbnail ដូចនេះបាទដោយសារមានបងប្រុសគាត់ថាចង់ឲ្យខ្ញុំបង្រៀននៃការកាត់ត thumbnail រូបភាពដូចនេះដើម្បីឲ្យមានភាពទាក់ទាញហើយឲ្យមានមនុស្សចូលទស្សនាវីដេអូវិញវីដេអូរបស់គាត់បាទអូខេបងប្អូនចូលទៅមើលឃើញនេះគឺជា thumbnail ដែលខ្ញុំកំពុងតែកាត់ហើយបន្តិចទៀតខ្ញុំធ្វើការបរៀនបងប្អូនខ្ញុំនឹងបង្ហាញបងប្អូនថាយើងកាត់តដូចឆ្នាំដើម្បីឲ្យមានភាពទាក់ទាញហើយមើលទៅស្រស់ស្អាតផងដែរបងប្អូនអាចមើលបានអូខេដល់ខ្ញុំដាក់មើលនេះកឡោអីហ្នឹងខ្ញុំដាក់ក្បាលខ្មោចរូបខ្លាចទៅអីចឹងជារូបភាពដែលអាចទាក់ទាញឲ្យបងប្អូនមានអ្នកចូលទស្សនាបានតោះអូខេមកខាប់ពេកទៅយើងចូលទៅមើលនៃការបង្រៀនជាមួយខ្ញុំទាំងអស់គ្នា Let's go អូខេបាទមុនចូលទៅកាន់វីដេអូនៃការបង្រៀនកាត់ត thumbnail សង្កេតថាពុកម៉ែបងប្អូននឹងចូលវិញវីដេអូនេះរួចចុច subscribe នៅ channel ដែលអ្នកដែលខ្ញុំប្រម៉ូទទៅគំថាខ្ញុំនឹងធ្វើការប្រម៉ូទរាល់ដែលអ្នកចូលមក comment នៅក្រោមវីដេអូរបស់ខ្ញុំបាទឥឡូវខ្ញុំប្រម៉ូទ3 channel ទៅគំថាបងប្អូននឹងជួយចុច subscribe គាត់ឲ្យបាន 1k គ្រប់គ្នាខ្ញុំនឹងធ្វើការប្រម៉ូទតទៀតបាទអូខេឥឡូវ channel ទី1ដែលមានឈ្មោះថា Expert Playing X បាទគាត់ធ្វើ2 game សង្ឃឹមថាបងប្អូននឹងជួយចុចឲ្យគាត់បាន 1k បាទទី2គឺឈ្មោះថាប៉ាច់បងបាទសង្ឃឹមថាបងប្អូននឹងជួយគាត់ម្នាក់មួយផងគាត់គឺជាជនពិការទេអញ្ចឹងខ្ញុំប្រមូលគាត់មិនមែនថាបានលុយបានកាក់ទេតែខាងបងខាងលើនឹងគឺគាត់ផ្ដល់ថវិកាឲ្យខ្ញុំ$20បាទដែរបាទសូមអរគុណបងប្រុសមែនទែនដែលគាត់ channel ធ្វើពី game ដែលខ្ញុំប្រមូលលីងខាងលើគេហ្នឹងបាទហើយ channel ទី3គឺ channel ក្រុមចៅថងខ្ញុំផ្ទាល់ផងដែរបាទអញ្ចឹងខ្ញុំក៏សូមអរគុណដល់បងប្អូនដែលគាត់ sponsor មកខ្ញុំផងដែរបាទគឺខ្ញុំអរគុណគាត់មែនទែនអញ្ចឹងអូខេឥឡូវកុំឲ្យខាតពេលយូរយើងចូលទៅមើលវីដេអូដែលរូបភាពដែលខ្ញុំកាត់តអញ្ចឹងគឺខ្ញុំប្រើកម្មវិធីម្យ៉ាងគឺភិចស្អាតអូខេនេះគឺជាវីដេអូដែលខ្ញុំយកមកកាត់អញ្ចឹងខ្ញុំបង្ហាញឲ្យបងប្អូនទស្សនាមើលអញ្ចឹងអូខេអញ្ចឹងបងប្អូនឃើញហើយទស្សនាវីដេអូរបស់ខ្ញុំគឺខ្ញុំបង្ហាញបងប្អូនរបៀបកាត់តបងប្អូនចង់កាត់របៀបនឹងនេះធ្វើអីហ្នឹងអូខេខ្ញុំដាក់តសអញ្ចឹងបងប្អូនកាត់អញ្ចឹងរូបភាពនេះគឺតាក់ទាញមែនទែនអញ្ចឹងឥឡូវគឺខ្ញុំចូលទៅកាន់ភិចស្អាតបន្ទាប់មកគឺខ្ញុំបង្ហាញអារូបភាពនឹងបងប្អូនមើលអញ្ចឹងខ្ញុំនឹងប្រាប់ពីរបៀបកាត់ដបងគឺមុនដបងយើងចុចជ្រើសយកអារូបភាពរួចយើងចុចយក effect បាទ effect នៅខាងក្រោមគេខាងក្រោមទី1ទី2ទី3ឡើង effect ហ្នឹងរួចយើងជ្រើសយករូបស្អាតនេះអូខេបងប្អូនធ្វើអារូបស្អាតនៅខាងក្រោយអញ្ចឹងទៅឲ្យអារូបមនុស្សយើងនឹងវាច្បាស់ដល់រូបមនុស្សយើងវាច្បាស់ចឹងវាតេទៀងចឹងអារូបស្អាតនឹងអង្គគេអត់ស្ូវមើលទេគេមើលតែរូបមនុស្សទេតេទៀងចឹងខ្ញុំសរេវាប៉ុណ្ណឹងរួចខ្ញុំចុចចុច apply រួចខ្ញុំទៅជ្រើសយកខ្ញុំចុច add photo បាទ add photo នៅកណ្ដាលគេហ្នឹងគឺយើងទៅរករូបភាពដតៃបាទយើងចុច add រូបភាពនេះខ្ញុំចុច add មកខ្ញុំចុចបញ្ចូលបាទអូខេបន្ទាប់មកខ្ញុំធ្វើការបរិញ្ញវាអូខេច្រឡំបាទបរិញ្ញមកលម្អមកចឹងខ្ញុំធ្វើការបរិញ្ញអារូបខាងតូចខាងក្នុងហ្នឹងណាអូខេខ្ញុំធ្វើការបរិញ្ញអារូបខាងនេះអូខេរូបតូចខាងក្នុងហ្នឹងខ្ញុំធ្វើការបរិញ្ញវាខ្ញុំបញ្ជាក់ឲ្យគឺខ្ញុំកាត់នៅក្នុងភិចស្អាតអញ្ចឹងយើងធ្វើការបរិញ្ញវារួចបងប្អូនបរិញ្ញប៉ុណ្ណឹងអូខេបងប្អូនចង់ឲ្យវាស៊ី color ស៊ីពលឺជាមួយគ្នាកុំឲ្យកាត់ទៅវាឆ្កោងណាបងប្អូនត្រូវតែចុចរូបខាងលើដែលមានសញ្ញាថាជួលលុបបាទយើងចុចអាចជួលលុបយើងបរិញ្ញជួលលុបទៅយើងលុបបាទអាខាងលើរូបជួលលុបបងប្អូនណាបរិញ្ញចុចលុបអូខេខ្ញុំធ្វើការលុបអូខេបន្ទាប់ពីខ្ញុំធ្វើការលុបអញ្ចឹងឲ្យវាស៊ីគ្នាអូខេចាំលុបបន្ទាប់ពីខ្ញុំលុបរួចខ្ញុំនឹងសេរីវាដាក់អូខេបងប្អូនធ្វើការលុបបងប្អូនអូខេ
បន្ទាប់ពីលុបហើយខ្ញុំលុបខាងឆ្វេងខាងស្ដាំខ្ញុំបរៀនមួយមួយឲ្យបងប្អូនឆាប់ចេះឆាប់យល់ឆាប់ដឹងនិងតាមដានរាល់វីដេអូរបស់ខ្ញុំសង្ឃឹមថាបងប្អូននឹងបានចំណេះដឹងខ្លីៗថ្មីៗជាបទពិសោធន៍បាទហើយនឹងទទួលបានការប្រម៉ូទពីខ្ញុំផ្ទាល់ផងដែរបាទអូខេខ្ញុំធ្វើការលុបចិត្តស្អាតឲ្យបងប្អូនណាចិត្តស្អាតឲ្យអូខេនេះត្រូវនេះអូខេឃើញហើយស៊ីគ្នាបងប្អូនណាបើយើងដាក់ effect នឹងទៅឲ្យពលឺវារៀងស្អាតស្អាតចឹងទៅវារៀងស៊ីគ្នាបាទដូចយើងថតកាមេរ៉ាពពកថ្លៃថ្លៃចឹងវាត្រូវការ edit អាកាំងក្រោយចឹងអត់លមានដូចជាដំណក់ទឹកអូខេយើងកាត់ចើយើងសេរេកន្លែងហ្នឹងអូខេបន្ទាប់ពីសេរេកន្លែងហ្នឹងឲ្យវាត្រូវបាយបត់ឲ្យបងប្អូនឃើញស៊ីបងប្អូនឃើញស៊ីអត់សូវឆ្កោងបងប្អូនឃើញអត់សូវឆ្កោងឯងឃើញស្អាតឯងចឹងទៅវាតាក់ទាញទៅដល់មានមនុស្សមើលកណោះឲ្យគាត់កំពុងធ្វើអីហ្នឹងយើងក៏ឆ្ងល់ដែរបើសិនតែយើងដាក់រូបភាព thumbnail ដែលអាចមនុស្សមើលទៅវាតាក់ទាញអូខេយើងទៅបន្តដាក់មួយទៀតចុះអូខេខ្ញុំដាក់មួយទៀតបើសិនតែយើង thumbnail យើងមានភាពតាក់ទាញអញ្ចឹងគេនឹងចូលមើលហើយអូខេឲ្យតែ thumbnail យើងល្អអញ្ចឹងទៅឲ្យវីដេអូគេចូលមើលទៅឃើញវីដេអូយើងល្អទៀតរឹតតែមាន view កាន់តែច្រើន subscribe ក៏កាន់តែច្រើនដែរអូខេខ្ញុំធ្វើការលុបដូចដើមអញ្ចឹងខ្ញុំធ្វើការលុបវាអូខេបន្ទាប់មកខ្ញុំធ្វើការលុបវាមួយមួយបង្រៀនបងប្អូនច្បាស់ច្បាស់ឆាប់ចេះឆាប់យល់ឆាប់ដឹងនឹងអនុវត្តបានភ្លាមភ្លាមបាទធ្វើភិចស្អាតហ្នឹងពួកអ្នកដែលកាត់តធ្វើវីដេអូពីច្រើនគាត់កាត់នៅក្នុងភិចស្អាត thumbnail គឺស្អាតមែនទែនបាទហើយដាក់អសក៏ស្អាតកាត់រូបក៏ស្អាតគឺមកសេតហ្មងនៅក្នុងភិចស្អាតហ្នឹងគឺកាត់ thumbnail គឺបានល្អឥតខ្ចោះហ្មងបាទអូខេខ្ញុំធ្វើការលុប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 អញ្ចឹងយើងធ្វើការអត់ធ្មត់លុបមួយមួយបងប្អូនណាអត់យូរប៉ុន្មានទេអត់យូរប៉ុន្មានទេបន្ទាប់ពីលុបអញ្ចឹងហើយអូខេខ្ញុំធ្វើការលុបបាទលុបទីទៀតហើយខ្ញុំនឹងធ្វើការសេរីអាពលឺអូខេខ្ញុំធ្វើការសេរីពលឺបន្តិចជួយចុចពួនលុបបន្តិចខ្ញុំសេរីអាពលឺដែលវាកំឲ្យវានេះណាអូខេនេះខ្ញុំសេរីនេះអា3ហ្នឹងយើងសេរីយើងដឹងណានេះយើងសេរីទៅយើងឃើញអាតូចតូចសសខាងកណ្ដាលគេហើយនឹងអូខេយើងសេរីប៉ុណ្ណឹងណាហើយឲ្យវាស៊ីជាមួយនឹងពណ៌ខាងក្រោយខាងក្នុងបាទខ្ញុំដាក់វាស៊ីគ្នាបងប្អូនឃើញខ្ញុំសេរីបន្តិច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 ចឹងបាទកុំឲ្យវាមើលទៅវាអាមួយស្លេកអាមួយអត់ស្លេកទេបងប្អូនណាបាទដាក់ទៅវាស៊ីគ្នាងាំគ្នាចាអូខេខ្ញុំសេរីហើយសេរីខាងលើក្បាលតិចមកអូខេបាទនេះជាវីដេអូបង្រៀនផងដែរបាទបើមានការខុសឆ្គងក៏សំខាន់តែអភ័យទោសផងបើបងប្អូនអាចកាត់ត thumbnail ស្អាតជាងខ្ញុំក៏ល្អទេបាទដោយសារពេលខ្លះគឺការមើលការដែលជំនាញរបស់មនុស្សមួយមួយដែលគាត់មើលទៅឃើញស្អាតអ្នកដតីមើលអត់ឃើញស្អាតទេដល់សម្រាប់ខ្ញុំខ្ញុំមើលទៅឃើញនៅវាស្អាតវាប្លែកវាចាប់អារម្មណ៍តែអ្នកដតីគេមើលទៅអត់ចាប់អារម្មណ៍ទេអាស្រ័យទៅលើបងប្អូនកាត់តមានគំនិតច្នៃប្រឌិតធ្វើបែបណាដើម្បីឲ្យមនុស្សចូលតាក់ទាញវីដេអូរបស់យើងបាទយើងបន្ថែមអសរតិចមកអញ្ចឹងយើងធ្វើលក្ខណៈបែបណាដើម្បីឲ្យមានអ្នកចូលវីដេអូរបស់យើងតាក់ទាញខ្ញុំដាក់ថាធ្វើអីនឹងបាទឆ្ងល់ឲ្យឆ្ងល់ណាដល់ឆ្ងល់ទៅគេចូលតាមដានហើយអញ្ចឹងខ្ញុំដាក់ធ្វើអីនឹងអូខេយើងក៏ឆ្ងល់ដែរយើងមើលវីដេអូមើលរូបភាពខាងក្រៅយើងក៏ឆ្ងល់ដែរអូខេអានេះគឺជាវីដេអូដែលខ្ញុំផុសនៅក្នុង channel ថ្មីរបស់ខ្ញុំទីខ្ញុំថាបងប្អូននឹងចូលទៅជួយចុច subscribe គាំទ្រនៅ channel ថ្មី channel ដែលខ្ញុំធ្វើពីរឿងកំ្លែងក្រុមសម្ដែងក្មេងៗមកគឺដូចថាខ្ញុំចំណាយថវិកានៅក្នុងការថតការដឹកនាំការនិពន្ធសាច់រឿងថ្មីៗផងដែរបាទអញ្ចឹងសង្ឃឹមថាបងប្អូននឹងជួយគាំទ្រខ្ញុំម្នាក់មួយផងដើម្បីជាកម្លាំងចិត្តដល់ក្មេងៗដើម្បីឲ្យមានថវិកាខ្លះដើម្បីក្នុងការដឹកនាំរបស់ខ្ញុំបាទអូខេខ្ញុំដាក់រូបសើចមួយសង្ឃឹមថាបងប្អូននឹងជួយចុច Subscribe នៅ Channel ថ្មីរបស់ខ្ញុំអ្នកមួយផងខ្ញុំដាក់ Link ក្រោមនេះស្រាប់សិនអញ្ចឹងដើម្បីបានវីដេអូថ្មីៗកលើកដឹងចំណេះដឹងថ្មីៗអំពីបញ្ហាពាក់ព័ន្ធជាមួយ YouTube ឬការកាត់តឬកាត់ត
ឬក៏ដោះស្រាយបញ្ហា Channel YouTube ផ្សេងៗគឺអាចគឺខ្ញុំអាចជួយដោះស្រាយបងប្អូនបានច្រើនហើយក៏ខ្ញុំមានក្រុមមានក្រុមសម្រាប់នៃការបង្រៀនដែរដោយសារបញ្ហាពាក់ព័ន្ធ YouTube ឥឡូវវាមនុស្សវាទលំទលាយហើយឥឡូវវាអត់មានអីអាចកម្បាំងទេអ្នកគ្រប់គ្នាអាចចេះនិងអាចរត់លុយពី YouTube បាន 100% ផងដែរបាទសង្ឃឹមថាវីដេអូរត់ដងដល់ខ្ញុំធ្វើការលើកទឹកចិត្តការផ្ដល់ទំនុកចិត្តដល់បងប្អូនទាំងចំណេះដឹងទាំងបទពិសោធន៍នៃការធ្វើ YouTube ក៏កន្លងមករាប់ឆ្នាំរបស់ខ្ញុំដែលមានបទពិសោធន៍យ៉ាងក្រាស់ក្រែបាទហើយក៏បានជួយហើយក៏មានកូនសិស្សជាច្រើនរាប់ម៉ឺនរាប់ពាន់អ្នកនៅក្នុង YouTube ដែលខ្ញុំអាចបង្រៀននៃការរត់លុយ YouTube ឲ្យមានអ្នកគ្រប់មានភាគច្រើនបាទសង្ឃឹមថា 80% ដែលគាត់អាចរត់លុយពី YouTube ដោយសារគាត់មើលវីដេអូពីខ្ញុំអូខេឥឡូវខ្ញុំធ្វើការ save វីដេអូគឺខ្ញុំយកតែប៉ុណ្្នឹងបាទខ្ញុំ save រួចខ្ញុំចុចសញ្ញា download យករូបភាពនឹងទុកដើម្បីធ្វើជាថាមេរបស់ខ្ញុំទៅវីដេអូរឿងបាទអូខេជាចុងក្រោយខ្ញុំមានតែជូនពរបងប្អូនសុខភាពល្អសំណាងល្អនិងរកស៊ីទទួលទានមានបានបាទសូមអរគុណនិងសូមជម្រាបបាយបាយបងប្អូនទាំងអស់គ្នាបាទ